មូលនិធិសង្គមកាលមុនយើងរៀបរាប់លុយច្រើនពេកអត់ទេពិបាកណាឥឡូវដៃលុយនៅក្នុងដៃដែលមានចាមូលនិធិសង្គមប្រាក់ដែលនៅក្នុងដៃរាល់ថ្ងៃទុកសម្រាប់ប្រើប្រាស់ប្រាក់ដើមខែគឺប្រាក់ខែដល់ខែ11មាន3លាន8សែន27700ចាំណាពុកចាអប្រាក់ចំណូលពីថ្ងៃទី1ដល់ថ្ងៃទី18ខែ12 2023មានចំនួនចំណូលបានបាន2លាន4សែន16000រៀលនេះចំណូលតើចំណូលនោះបានមកពីណាខ្លះចំណូលបានមកពីការប្រាក់ការប្រាក់យើងខែនេះអត់ទាន់ទទួលបានទាំងអស់ទេអញ្ចឹងយើងប្រមូលបានតែ86000រៀលទេព្រោះអត់ទាន់ដាច់ខែអត់ទាន់ឲ្យចាអប្រាក់សប្បុរសជនខែនេះយើងហេងបំផុតបានសប្បុរសជនជួយមកបាន30000រៀលហើយដែលបានលោកគ្រូជួយធ្វើអកញ្ចក់នោះធ្វើសុំធ្វើអានេះបានថ្លៃអំណរគុណបន្តិចទៀតយើងនឹងមានកម្មវិធីជូនបានថ្លៃអំណរគុណដល់សប្បុរសជនមានចាំដល់ពេលហ្នឹងចាំជម្រាបជូនឲ្យស្គាល់ថាអ្នកណាចាហើយនឹងប្រាក់សមាជិកសងដើមមកវិញ2លានរៀលដូច្នេះចំណាយចំណាយអស់មកមក1លាន7សែន20000រៀលចាហើយចំណាយទៅលើកិច្ចការរបស់សមាគមមានអីសមាគមមានអីមានតែគុកពីក្រដាស់មានអីនឹងតិចតួចហ្នឹងឯងអស់20000រៀលឲ្យសមាជិកខ្ចីអស់1លាន7សែនរៀលនៅប្រាក់ប្រាក់នៅសល់4លាន5សែន23700រៀលនេះប្រាក់នៅសល់នៅក្នុងដៃអាកុំនិយាយអាឆ្ងាយឆ្ងាយពេកគេចែកទៅអស់ហើយអានេះយើងនិយាយដល់ក្នុងដៃម្ដងពីថ្ងៃនោះទៅណាចាទុន7ទុន7សមាជិកខ្ចីប្រាក់7នាក់ក្នុងនោះមានស្រី4នាក់ប្រាក់ដើមប្រាក់ដើមបានសេចក្តីថាការប្រាក់ដែលគេបានឲ្យយើងមកពីមុនមកហ្នឹងរហូតមកយើងបាន301000រៀលហើយចំណូលក្នុងខែនេះការចំណូលក្នុងខែនេះអត់អត់តាន់បានព្រោះយើងត្រូវប្រមូលដើមហើយអញ្ចឹងយើងគេសងបាន2 3នាក់ហ្នឹងឯងចំណូលក្នុងខែនេះបាន3លាន0សែន80000រៀលមិនមែនចុងការទាំងអស់ទេគឺដើមគេសងដើមវាដល់ខែសងដើមហើយចាចុងខែ12នេះណាចាហើយប្រាក់នៅសល់3លាន3សែន81000រៀលចំនួនមនុស្សចាស់ត្រូវការថែទាំមាន6នាក់ទៅស្លាប់ម្នាក់ហើយនៅសល់6នាក់ស្រី4នាក់អ្នកសមាជិកថែទាំមាន5នាក់ស្រីទាំង5ថ្ងៃនេះអត់តាន់ដល់ពេលនឹងផ្សព្វផ្សាយព្រោះនេះត្រូវអញ្ជើញលោកមេឃុំជម្រាបជូនពីសេវាសង្គមក៏បានជួយមកហើយហើយអ្នកគ្រូខ្ញុំសូមបន្ថែមណា ចា នេះតែយើងចេះតែប្រាប់យូរហើយជែកគោពីដងហ្នឹងចេះបានចាចេះបាននឹងជម្រាបជូនអញ្ចឹងនៅពេលក្រោយបន្តិចទៀតនឹងជូនអញ្ចឹងសូមហើយហើយសូមអញ្ជើញមើលទាំងអស់នេះចាំបាននៅពុក